លោកអ្នកនៅជាមួយ SPS ខ្មែរស្វែងរកដឹងដៅអស្ចារ្យជាច្រើនទៀតនៅលើ sps.com.au/khmer ក្រុមហ៊ុនបច្ចេកវិទ្យាយកធនាគារនិងទូរគមនាគមន៍ត្រូវប្រឈមមុខនឹងការផាកពិន័យដ៏សម្បើមសម្រាប់ការខកខានមិនបានការពារជនរងគ្រោះពីការបោកប្រាស់លោក Elon Musk ចោទរដ្ឋាភិបាលអូស្ត្រាលីថាជាពួកហ្វាស៊ីសអង្គការសហប្រជាជាតិថ្កោលទោសការវាយប្រហាររបស់អ៊ីស្រាអែលមកលើសាលារៀនមួយដែលសម្លាប់បុគ្គលិកអ៊ុនរ៉ា6នាក់អាញាធរបណ្ដឹងផ្នែកហិរញ្ញវត្ថុរបស់ប្រទេសអូស្ត្រាលីបានស្វាគមន៍ចំពោះផែនការរបស់រដ្ឋាភិបាលនៅក្នុងការដាក់បន្ទុកលើអាជីវកម្មដើម្បីបង្ការនិងកំណត់អត្តសញ្ញាណការបោកប្រាស់ឬក៏ហៅថា scams ជំនួយការហិរញ្ញញឹកលោក Steven Jones នៅថ្ងៃនេះបានចេញផ្សាយនៅផែនការដែលតម្រូវឲ្យធនាគារក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយសង្គមនិងក្រុមហ៊ុនទូរគមនាគមន៍ធ្វើការទប់ស្កាត់ចាប់រំខាននឹងរីកាអំពីការបោកប្រាស់នៅក្នុងអាជីវកម្មរបស់ពួកគេអាជីវកម្មដែលខកខានមិនបានបំពេញតាមកាតព្វកិច្ចរបស់ខ្លួននេះនឹងត្រូវប្រឈមមុខនឹងការពិន័យរហូតដល់ទៅ50លានដុល្លារលោក Jones មានប្រសាសន៍ថារដ្ឋាភិបាលបក Labor បានកំណត់គោលដៅលើការបោកប្រាស់ចាប់តាំងពីចូលកាន់តំណែងមកម្លេះ For the first time in over a decade scam lossesជាលើកដំបូងនៅក្នុងរយៈពេលជាង1ទសវត្សនេះការខាតបង់ទៅលើ scams មិនមានការឡើងទ្វេដងទេវាពិតជាថយចុះប៉ុន្តែការខាតបង់ប្រាក់2750លានដុល្លារនៅតែជាចំនួនច្រើនជ្រុលនិងជាការខូចខាតច្រើនពេករាល់ប្រាក់1ដុល្លារ1ដុល្លារទាំងនោះសុទ្ធតែមានរឿងសោកនាដកម្មនៅពីខាងក្រោយវាស្រីអំពីបុគ្គលម្នាក់ដែលហិរញ្ញវត្ថុរបស់ខ្លួនត្រូវបានគេកំទេចហើយនឹងបញ្ហាផ្លូវចិត្តនិងសុខភាពផ្លូវចិត្តចាស់ចាស់ទាំងអស់ដែលកើតឡើងជាមួយគ្នានោះផងដែរអ្នកផ្ដល់សេវាកម្មថែទាំមនុស្ស Age Care បានស្វាគមន៍ការគាំទ្រពីគណៈបកទាំងសងខាងសម្រាប់ការកែតម្រង់លើប្រព័ន្ធនេះបន្ទាប់ពីការចរចាអស់រយៈពេលជាច្រើនខែរដ្ឋាភិបាលធានាបាននូវការគាំទ្រពីគណៈបកសម្ព័ន្ធសម្រាប់ការជួសជុលឡើងវិញដែលគេនឹងឃើញប្រជាជនអូស្ត្រាលីដែលមានជីវភាពធូរធារត្រូវចំណាយប្រាក់ច្រើនជាងមុនសម្រាប់ការថែទាំរបស់ពួកគេកម្មវិធី Support at Home ថ្មីមួយនឹងចាប់ផ្ដើមនៅខែកក្កដាឆ្នាំក្រោយជាមួយនឹងមនុស្ស300,000នាក់បន្ថែមទៀតដែលត្រូវទទួលបាននូវការថែទាំនៅតាមផ្ទះក្នុងរយៈពេល1ទសវត្សក្រោយនាយកប្រតិបត្តិនៃសមាគមអ្នកផ្ដល់សេវាថែទាំមនុស្សចាស់និងថែទាំសហគមន៍លោក Tom Simonson មានប្រសាសន៍ថាសេចក្តីព្រៀងច្បាប់នេះនឹងបង្កើតនូវការផ្លាស់ប្ដូររយៈពេលយូរអង្វែង Finally we have an agreementto do something genuinely brave នៅទីបំផុតយើងមានកិច្ចព្រមព្រៀងមួយដើម្បីធ្វើអ្វីមួយដែលក្លាហានពិតប្រាកដដើម្បីធ្វើឲ្យមនុស្សចាស់មានទំនុកចិត្តថាពួកគេអាចទទួលបាននូវការថែទាំនិងការគ្រប់គ្រងដែលពួកគេត្រូវការមិនត្រឹមតែនៅថ្ងៃនេះប៉ុណ្ណោះទេប៉ុន្តែនៅ10ឆ្នាំនិង20ឆ្នាំទៅថ្ងៃអនាគតហើយខ្ញុំគិតថាវាជាសមិទ្ធផលអស្ចារ្យសម្រាប់ណាស់មហាសេដ្ឋីពាន់លានលោក Elon Musk និយាយថារដ្ឋាភិបាលអូស្ត្រាលីគឺជាពួកហ្វាស៊ីសជំវិញការប៉ុនប៉ងរបស់ខ្លួនដើម្បីទប់ស្កាត់ការរីករាលដាលនៃការកុហកភូតភរនិងព័ត៌មានមិនពិតនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយសង្គមអាចត្រូវបានផាកពិន័យរហូតដល់ទៅ 5% នៃប្រាក់ចំណូលប្រចាំឆ្នាំរបស់ពួកគេក្រោមសេចក្តីព្រាងច្បាប់របស់រដ្ឋាភិបាលសហព័ន្ធ
ច្បាប់ព័ត៌មានមិនពិតដែលក្រងឡើងនេះនឹងផ្ដល់ឲ្យក្រុមអ្នកឃ្លាំមើលទំនាក់ទំនងមានអំណាចនៅក្នុងការត្រួតពិនិត្យនិងគ្រប់គ្រងខ្លឹមសារនៅលើវេទិកា Digital លោក Mas បានសរសេរនៅលើវេទិកាប្រព័ន្ធផ្សព្វផ្សាយសង្គម X របស់លោកថារដ្ឋាភិបាលសហព័ន្ធអូស្ត្រាលីគឺជាពួកហ្វាស៊ីសនិយមទោះជាយ៉ាងណាក៏ដោយរដ្ឋមន្ត្រីសេវាកម្មរដ្ឋាភិបាលលោក Bill Shorten បានប្រាប់នៅក្នុងកម្មវិធី Today Show របស់ទូរទស្សន៍ប៉ុស្តិ៍លេខ9ថាច្បាប់ដែលបានគ្រោងទុកគឺចាំបាច់Elon Musk has had more positions on our free speech than the council. លោក Elon Musk មានមុខងារនៅក្នុងការនិយាយដោយសេរីរបស់យើងច្រើនជាងកម្មសាស្ត្រាទៅទៀតគាត់គឺជាម្ចាស់ជើងឯកនៃការនិយាយស្តីដោយសេរីនៅពេលដែលគាត់មិនចូលចិត្តគាត់នឹងបិទវាចោលទាំងអស់ការវាយប្រហារលើសាលារៀនមួយដែលគ្រប់គ្រងដោយទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិត្រូវបានគេថ្កោលទោសប៉ុន្តែអ៊ីស្រាអែលនិយាយថាសាលារៀននោះត្រូវបានក្រុមហាម៉ាស់ប្រើប្រាស់ជាមជ្ឈមណ្ឌលបញ្ជាអង្គការសហប្រជាជាតិបានរិះគន់ទៅលើការវាយប្រហារនៅសប្តាហ៍នេះដោយកងកម្លាំងអ៊ីស្រាអែលទៅលើសាលារៀនមួយដែលគ្រប់គ្រងដោយទីភ្នាក់ងារជនភៀសខ្លួនប៉ាឡេស្ទីនរបស់អង្គការសហប្រជាជាតិហៅកាត់ថា UNRWA ដែលបានបណ្តាលឲ្យស្លាប់បុគ្គលិក6នាក់អ្នកនាំពាក្យអង្គការសហប្រជាជាតិលោក Steven Durasic Dujarric និយាយថាការវាយប្រហារនេះបានសម្លាប់មនុស្សយ៉ាងហោចណាស់18នាក់ដោយរួមមានទាំងបុគ្គលិក UNRWA ស្ត្រីនិងកុមារលោកនិយាយថាវាបានធ្វើឲ្យចំនួនបុគ្គលិក UNRWA សរុបដែលបានស្លាប់នៅក្នុងចំនួននេះឡើងដល់220នាក់ហើយThe Israeli Defense Forces have stated that they had targeted កងកម្លាំងការពារអ៊ីស្រាអែលបាននិយាយថាពួកគេបានកំណត់គោលដៅលើមជ្ឈមណ្ឌលបញ្ជាការមួយនៅក្នុងបរិវេណនេះឧបតហេតុនេះត្រូវតែទទួលបាននូវការស៊ើបអង្កេតដោយឯករាជ្យនិងម៉ត់ចត់ដើម្បីធានានូវការទទួលខុសត្រូវការបន្តភាពខ្វះខាតចំពោះការការពារប្រកបដោយប្រសិទ្ធភាពសម្រាប់ជនស៊ីវិលនៅតំបន់កាហ្សាគឺមិនសមហេតុផលទេជនស៊ីវិលនិងហេដ្ឋារចនាសម្ព័ន្ធពួកគេពឹងផ្អែកទៅលើការការពារជាដាច់ខាតនិងការបំពេញតាមតម្រូវការចាំបាច់របស់ប្រជាជនស៊ីវិលលោកអគ្គលេខាធិការកំពុងអំពាវនាវដល់គ្រប់ភាគីទាំងអស់ជៀសវាងការប្រើប្រាស់សាលារៀនការប្រើប្រាស់ទីជម្រកនៅក្នុងតំបន់ជុំវិញពួកគេសម្រាប់គោលបំណងយោធាមន្ត្រីអ៊ីស្រាអែលអះអាងថាបុគ្គលិកអ៊ុនវ៉ាមួយចំនួនដែលត្រូវបានសម្លាប់គឺជាចំណែកនៃក្រុមហាម៉ាស់នៅឯប្រទេសកម្ពុជាវិញចំណតផែកុងតឺន័រប្រវែង253ម៉ែត្រនៅកំពង់ផែស្វាយយ័តក្រុងព្រះសីហនុបានសម្ពោធបើកឲ្យប្រើប្រាស់ជាផ្លូវការកាលពីព្រឹកថ្ងៃទី12ខែកញ្ញាម្សិលមិញនេះនៅក្នុងពិធីសម្ពោធចំណតផែកុងតឺន័របន្ថែមនេះលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានប្រកាសថាគម្រោងពង្រីកសមត្ថភាពនិងទំនើបកម្មកំពង់ផែស្វាយយ័តក្រុងព្រះសីហនុនាពេលនេះគឺអាចធ្វើឲ្យកំពង់ផែសមុទ្ររបស់កម្ពុជាអាចប្រកួតប្រជែងជាមួយនឹងកំពង់ផែនានានៅក្នុងពិភពលោកឥឡូវយើងពង្រីកជានេះបានជីកជ្រៅថែមដល់11ម៉ែត្រកន្លះយើងអាចឲ្យកប៉ាល់ប្រភេទកប៉ាល់ដែលដឹកនៅក្នុងអាស៊ីប៉ាស៊ីហ្វិកអាចចូលមកដល់ 49.25% ហើយបើនាវាដែលកម្រិតចរាចរណ៍នៅលើពិភពលោកបាន 38.18% ចាស់លោកមេងផាឡានឹងជូនសេចក្តីរាយការណ៍លម្អិតនៅវគ្គក្រោយជាបន្តទៀតឬក៏លោកអ្នកអាចចូលស្ដាប់របាយការណ៍ពេញលើគេហទំព័រ sps.com.au/ ខ្មែរនៅក្នុងព័ត៌មានកីឡាវាយកូនបាល់ Tennis ក្រុមកីឡារបស់អូស្ត្រាលី
ខិតជិតឈានដល់វគ្គប្រដាច់ប្រត់នៃការប្រកួត Davis Cup ហើយបន្ទាប់ពីបានឈ្នះការប្រកួតនៅក្នុងពូលជាលើកទី2របស់ពួកគេក្នុងរយៈពេល3ថ្ងៃលើសាធារណរដ្ឋ Czech ក្នុងទីក្រុង Valencia ក្រុមរបស់ Leighton Uwit ដែលជាក្រុមជើងឯករងនៅក្នុងការប្រកួត2លើកកន្លងមកឥឡូវនេះគឺជាគូប្រជែងដ៏ខ្លាំងសម្រាប់វគ្គ8ក្រុមចុងក្រោយនៅ Malaga ក្នុងខែវិច្ឆិកានេះកីឡាករ Thanasi Kokkinakis ដែលលេងនៅក្នុងការប្រកួតទោលចំណាត់ថ្នាក់លេខ2បានយកឈ្នះលើកីឡាករវ័យក្មេង Jakub Mensik 6ទល់នឹង2 6ទល់នឹង7និង6ទល់នឹង3ដោយបន្តការលេងដ៏ខ្លាំងក្លារបស់លោកចំណែកឯអត្រាប្រូប្រាក់វិញ1ដុល្លារអូស្ត្រាលីមានតម្លៃជាង67សេនដុល្លារអាមេរិកត្រូវនឹង2740រៀលប្រាក់រៀលខ្មែរយើងក៏លេខមកមើលការព្យាករណ៍អាកាសធាតុសម្រាប់ថ្ងៃសៅស្អែកនេះវិញនៅទីក្រុងផឺតបើកថ្ងៃ27អង្សាអាដាលេដមានពពកដោយពេល17អង្សាមែលប៊នរលឹម12អង្សារលឹមដូចគ្នានៅហូបាត11អង្សាខេនបារ៉ាមានរលឹមខ្លាំងឡើង18អង្សាស៊ីដនីអាចនឹងមានរលឹមនៅពេលយប់23អង្សានៅប្រ៊ីស្បិនមានពពកដោយពេល22អង្សាទីក្រុងខេនស៍រលឹមបន្តិចបន្តួច29អង្សានៅដាវីនបើកថ្ងៃ35អង្សានិងនៅទីក្រុងភ្នំពេញមានផ្គររលឹម32អង្សាចុច like share comment និង follow SBS ខ្មែរនៅលើ Facebook